បាទគោរពសូមជម្រាបសួរទៅដល់ប្រិយមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់បានដែលតែងតែតាមដានរាល់ការបាទចេញឃ្លីបតាក់ទងទៅនឹងបច្ចេកទេសកសិកម្មបាទខ្ញុំបាទជាអ្នកបច្ចេកទេសរបស់ក្រុមហ៊ុនហ៊ុយយន់និងផលិតចាយនៃជីធម្មជាតិបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរបាទខ្ញុំបាទនឹងចែករំលែកតាក់ទងទៅនឹងបាទប្រធានបទមួយដែលជាកសិករដែលតែងតែមានការបាទខលមកខ្ញុំបាទក៏ដូចជាមានការបាទមានសំណួរជាច្រើនតាក់ទងទៅនឹងការពាក់ព័ន្ធទៅលើដំណាំដំឡូងមីបាទអញ្ចឹងយើងដឹងហើយថាមូលហេតុអ្វីបានជាដំណាំដំឡូងមីបាទជួបនៅបញ្ហាបាទរួញត្រួយបាទចាយសរុំឬក៏តាក់ទងទៅនឹងការរលួយឫសរលួយមើមជាដើមបាទអញ្ចឹងតាក់ទងនៅនឹងថ្ងៃនេះគឺខ្ញុំបាទជម្រាបជូនពីបាទវិធានការនៃការទប់ស្កាត់ទៅលើដំណាំដំឡូងមីឲ្យជៀសផុតទៅលើបញ្ហាទាំងអស់នោះថាតើប្រជាកសិករលោកបានអនុវត្តដូចជាបានត្រៀមហើយឬនៅសម្រាប់បាទរដូវកាលថ្មីនៃការបាទចុះធ្វើឬក៏ចាប់ផ្ដើមធ្វើម្ដងទៀតបាទអញ្ចឹងតាក់ទងទៅនឹងបាទនួនផងដែរគេបាទលើកនៅបាទចំណុច3ធំធំសំខាន់សម្រាប់ឪពុកម៉ែបងប្អូនក៏ដូចជាប្រជាកសិករដែលលោកបាទយកទៅអនុវត្តហើយក៏បាទនឹងទទួលបាននៅភាពមួយដែលមិនមានការកើតវិញឡើងផងដែរបាទអញ្ចឹងតាក់ទងទៅនឹងដំណាំដំឡូងមីនេះគឺជាដំណាំមួយដែលប្រជាកសិករលោកមានការដាំដុះច្រើនយ៉ាងមែនទែនហើយក៏មានការបាទព្រួយបារម្ភក៏ដូចជាមានការត្អូញត្អែយ៉ាងខ្លាំងតាក់ទងទៅនឹងបាទរួញស្លឹកបាទរួញស្លឹកហើយទី2តាក់ទងនឹងចៃសហើយតំបន់ខ្លះមួយចំនួនគឺតាក់ទងទៅនឹងបញ្ហារលួយឬក៏មើមជាដើមបាទអញ្ចឹងតាក់ទងទៅនឹងបាទបញ្ហាទាំងអស់នេះបាទខ្ញុំនឹងលើកនៅ3ចំណុចធំធំបាទចំណុចទី1ដើម្បីជៀសផុតទៅលើបញ្ហាការកើតទាំងអស់នឹងបាទមិនថាតែលឿងស្លឹកឬក៏រួញត្រួយជាដើមនឹងមានន័យថាប្រជាកសិករលោកត្រូវតែស្វែងយល់ឬក៏បាទត្រូវតែមានការពិចារណាទៅលើកត្តាទី1គឺតាក់ទងទៅនឹងសន្តានដីបាទសន្តានដីអញ្ចឹងកត្តាដីនេះគឺជាផ្នែកមួយសម្រាប់ការឲ្យដំឡូងរបស់ប្រជាកសិករបាទលោកមានការបាទចាក់ឬមានការបាទលូតលាស់ត្រួយបាទមានការបាទចុះមើលបានច្រើនបាទអញ្ចឹងតាក់ទងទៅនឹងផ្នែកនៃដីនេះខ្ញុំតែងតែលើកជាច្រើនបាទដងថាតាក់ទងទៅនឹងបញ្ហាការកើតនៅបញ្ហាទាំងអស់នេះមានន័យថាប្រជាកសិករលោកបានបាទដាំដុះទៅលើដំណាំដាំដុះដំឡូងទៅលើដីរបស់ប្រជាកសិករបាទជាទូទៅគឺច្រើនឆ្នាំមែនទែនបាទច្រើនឆ្នាំមែនទែនបាទអញ្ចឹងតាក់ទងទៅនឹងការរៀបចំដែលយើងថាការត្រៀមលក្ខណៈនៃការរៀបចំដីប្រជាកសិករលោកត្រូវតែមានការភ្ជួរហើយបាទភ្ជួរហើយអញ្ចឹងក្នុងនោះផងដែរអ្វីដែលខ្ញុំចង់ជម្រាបជូនបន្ថែមពីក្រោយពីការភ្ជួរបាទ2ទៅ3ដងឬក៏ការរើសកាកសំណល់ផ្សេងៗហើយនោះគឺតាក់ទងទៅនឹងបាក់កាកសំណល់ពុលឬក៏មេរោគនៅក្នុងដីឬក៏សត្វដុតចង្រៃផ្សេងៗនោះផងដែរបាទអញ្ចឹងតាក់ទងទៅនឹងការរៀបចំដីនេះផងដែរប្រជាកសិករត្រូវតែស្វែងយល់ពីម្សៅកំបោរកសិកម្មបាទម្សៅកំបោរកសិកម្មបាទអញ្ចឹងអ្វីដែលខ្ញុំជម្រាបជូនបាទតាក់ទងនៅថ្ងៃនេះថាចំណុចទី1នៃការរៀបចំដីប្រជាកសិករត្រូវស្វែងយល់ពីម្សៅកំបោរសម្រាប់ធ្វើកសិកម្មដែលថ្ងៃនេះគឺខ្ញុំនឹងមានបាទផលិតផលមួយគឺតាក់ទងទៅនឹងក្រុមហ៊ុនជីធម្មជាតិបាទដែលមានឈ្មោះថា PN បាទអញ្ចឹងសម្រាប់ម្សៅកំបោរកសិកម្មនេះផងដែរបាទសម្រាប់ប្រជាកសិករដែលពិបាកក្នុងការទៅជាវរកឬក៏មិនដឹងថាតើម្សៅកំបោរកសិកម្មនោះមានតួនាទីបាទអ្វីខ្លះមានតួនាទីអ្វីខ្លះបាទអញ្ចឹងតាក់ទងទៅនឹងការរៀបចំដីនេះផងដែរប្រសិនបើប្រជាកសិករលោកបានភ្ជួរដូចសពរយដងបាទដូចជាឆ្នាំទៅឆ្នាំទៅមួយហើយក៏ពិតមែនប៉ុន្តែកាកសំណល់មួយចំនួនណាដូចជាថ្នាំស្មៅដូចជាសត្វអត់ចង្រៃដូចជាកាកសំណល់ពុលផ្សេងៗបាទដែលនៅសេសសល់ក្នុងដីប្រសិនបើប្រជាកសិករលោកពុំបានស្វែងយល់នៅការប្រើប្រាស់ទៅលើម្សៅកំបោរកសិកម្មនោះ
ទេប្រជាកសិករនឹងជួបនៅបញ្ហាជាច្រើននៅក្នុងម៉ាត់លើកឡើងបាទអញ្ចឹងការប្រើប្រាស់ទៅលើម្សៅកំបោរកសិកម្មនេះគឺជួយបានទាំងបាទផ្នែកមួយនៃការជួយបំលាងសម្អាតឬក៏នឹងនិយាយបានថាការបន្សាបរាល់បាក់ជាតិជូរឬក៏អាស៊ីតបាទផ្សេងៗនៅក្នុងដីបាទទី1ទី2ជួយដល់ផ្នែកមួយនៃការបាទជួយកម្ចាត់ដែលយើងនិយាយថាសម្លាប់មេរោគក្នុងដីទី3បាទតាក់តងទៅនឹងបាទការជួយក្នុងការកាច់ថាកាកសំណល់បាទយើងនិយាយថាកាកសំណល់នៅក្នុងដីយំការតាក់តងទៅនឹងដំណាំដំឡូងមីនេះផងដែរគឺសម្បូរទៅដោយបាទមើលមួយចំនួនដែលជាកាកសំណល់មួយដែរបាទយើងប្រមូលមិនអស់ទី2តាក់ទងទៅនឹងស្លឹកទី3តាក់ទងទៅនឹងដើមហើយទី4គឺតាក់ទងទៅនឹងបាក់ក្រមនៃស្មៅចង្រៃផ្សេងៗដែលជាកាកសំណល់មួយផ្ដល់ផលអវិជ្ជមានដល់ការលូតលាស់នៃដំណាំដំឡូងមីបាទហើយតាក់ទងទៅនឹងបាក់ចំណុចសំខាន់នៃការប្រើប្រាស់បាក់ម្សៅកំបោរចុងក្រោយនេះគឺជួយរក្សាបាក់រក្សានៅតុល្យភាពអាស៊ីតបាក់របស់ដីដែលប្រជាកសិករមួយចំនួនលោកស្គាល់ហើយថាអាស៊ីតបាក់របស់ដីគឺជាបាក់ភាសាបច្ចេកទេសដែលយើងនិយាយថា pHបាទ pH pH ដីអញ្ចឹងអាស៊ីតបាសរបស់ដីឬក៏ pH ហ្នឹងគឺមានន័យថាប្រសិនបើករណីនៃការដាំដុះទៅលើដំណាំរបស់ប្រជាកសិករបាទពុំបានសមស្របឬក៏យើងថាអាស៊ីតបាសរបស់ដីវាត្រូវការបាស 5.5 ទៅ 6.5 ប្រសិនបើដីប្រជាកសិករបាសលោកបាសនៅក្រោមហ្នឹងមានថាការលូតលាស់ក៏ដូចជាការវិវត្តនៃការបាសចេញត្រួយបាសការចេញមើមផលផ្លែហ្នឹងមានន័យថាជាផ្នែកមួយធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងបំផុតបាទយ៉ាងខ្លាំងបំផុតបាទអញ្ចឹងសរុបមកវិញតកតងចំណុចទី1នៃការរៀបចំនៅក្នុងការធ្វើដីប្រជាកសិករត្រូវតែភ្ជួរឲ្យបានបាទ1ទៅ2ដងទី2តកតងទៅនឹងការបាចម្សៅកំបោរកសិកម្មបាស PN ឲ្យបានក្នុង1ហិកតាពី100ទៅ200គីឡូបាទអញ្ចឹងការប្រើប្រាស់នេះគឺជួយលាងសម្អាតមករាល់បញ្ហាទាំងអស់ដែលប្រជាកសិករលោកតែងតែកើតមានបាទទាំងពពុះរួយស្លឹកទាំងពពុះស្លឹកលឿងឬក៏រលួយមើមឬក៏រួយរឹសជាដើមបាទតកតងទៅនឹងចំណុចទី2ដែលខ្ញុំចង់ជម្រាបជូនថាដើម្បីផ្ដល់ទិន្នផលឲ្យបានច្រើនមានន័យថាប្រជាកសិករលោកត្រូវដឹងពីការជ្រើសរើសពូជបាទអញ្ចឹងការជ្រើសរើសពូជជាកត្តាមួយសំខាន់ណាស់ពូយើងប្រសិនបើយើងមានដីស្អាតប្រសិនបើយើងមានដីមួយដែលគ្មានមេរោគដីមួយដែលគ្មានជាតិអាស៊ីតអញ្ចឹងប្រសិនជាការជ្រើសពូជមកជាពូជមួយដែលគ្មានដឹងប្រភពមិនច្បាស់លាស់ជាពូជមួយដែលមានឆ្លងឬក៏មានជំងឺមានរោគស្រាប់មានន័យថាប្រជាកសិករនឹងប្រឈមនៅបញ្ហាដូចគ្នាបាទបញ្ហាដូចគ្នាអញ្ចឹងតកតងទៅនឹងចំណុចនេះដើម្បីជ្រើសរើសពូជមកបាទដោយមិនដឹងថាជាប្រភពពូជនៅបាទតំបន់នឹងជាពូជយ៉ាងដូចមួយដាច់ទេបាទជាកសិករត្រូវតែមានការងាយថាចាក់វ៉ាក់សាំងឬក៏មានការត្រាំពូជបាទមានការត្រាំពូជបាទអញ្ចឹងតើតោងទៅនឹងការយកកំណាត់ពូជទាំងអស់នឹងមកមានន័យថាបាទជាកសិករលោកមិនចាំបាច់គេថាមិនចាំបាច់ធ្វើការយកមកនឹងធ្វើការដាំឬក៏ធ្វើការកាត់ត្រាំតែម្ដងទេបាទត្រូវតែមានការបញ្ឈរឬក៏យើងថាផ្សាំពូជនឹងឲ្យបានបាទក្នុងរយៈពេលមួយដែលសមស្របចន្លោះចាប់ពី10ទៅ15ថ្ងៃបាទ10ទៅ15ថ្ងៃបន្ទាប់មកយើងធ្វើការជ្រើសរើសពូជនឹងយកមកធ្វើការកាត់ជាកំណាត់បាទកាត់ជាកំណាត់ហើយធ្វើការត្រាំបាទត្រាំពូជអញ្ចឹងប្រជាកសិករមួយចំនួនលោកតែងតែមានការត្រាំបាទអ្នកខ្លះគាត់ត្រាំជាមួយនឹងជីអ៊ូរ៉េឬថាជីសអ្នកខ្លះត្រាំជាមួយនឹងទឹកផ្សេងៗបាទអ្នកខ្លះត្រាំជាមួយនឹងអរម៉ូនបាទបន្តឫសផ្សេងៗបាទអញ្ចឹងសម្រាប់
ថ្ងៃនេះបាទតកតងទៅនឹងបច្ចេកទេសទៅលើការធ្វើយ៉ាងដូចម្ដេចដើម្បីបំបត្តិនៅបញ្ហាទាំងអស់នោះអញ្ចឹងពជាកសិករគ្រាន់តែជ្រើសរើសនៅប្រភេទនៃជីទឹកដែលមានគុណភាពតែខ្ញុំបាទតែតែជំរាបជូនជារឿយៗថាជីទឹកធម្មជាតិបាទ PN មានតួនាទីក្នុងការជួយការពារទៅលើជំងឺដំណោពូជនៅពេលដែលពជាកសិករលោកត្រាំពូជទៅបាទទី2ជួយក្នុងការបាទបណ្ដោះតាមបណ្ដោះឬដែលពជាកសិករលោកតែងតែបាននិយមទៅលើការចលក់ឬក៏ការត្រាំនេះផងដែរបាទអញ្ចឹងតកតងទៅនឹងបច្ចេកទេសមានន័យថាពជាកសិករគ្រាន់តែទៅជាវជាមួយនឹងប្រភេទនៃជីទឹក PN ក្នុង1លីត្រលោកអាចលាយជាមួយនឹងទឹកស្អាតបាទ100លីត្រហើយធ្វើការត្រាំយ៉ាងហោចណាស់ឲ្យបាន30នាទីឡើងទៅបាទជាការប្រសើរបាទអញ្ចឹងតកតងទៅនឹងកត្តាពូជនេះផងដែរគឺជាកត្តាមួយដែលកំណត់ទៅលើទិន្នផលគឺជាកត្តាមួយដែលធ្វើឲ្យទិន្នផលរបស់ជាកសិករមានការកើនឡើងបាទមិនធ្លាក់ចុះនោះផងដែរបាទតកតងទៅនឹងចំណុចទី3បាទជាចំណុចចុងក្រោយដែលជាកសិករមួយចំនួនលោកតែងតែបាទសួរខ្ញុំថាតើលោកគ្រូធ្វើយ៉ាងដូចម្តេចដើម្បីឲ្យទិន្នផលនៃដំឡូងបាទមានការកើនឡើងដើម្បីឲ្យទិន្នផលនៃបាទដំឡូងរបស់ជាកសិករនឹងមានការបាទមិនជួបនៅបញ្ហាតកតងទៅនឹងចំណុចជាច្រើនដែលខ្ញុំបាទលើកឡើងបាទចុះតកតងទៅនឹងចំណុចទី3គឺតកតងទៅនឹងការប្រើប្រាស់ទៅលើសារធាតុចិញ្ចឹមដែលយើងនិយាយថាដាក់ជីទ្របបាទឬក៏កប់ជីនឹងជាដើមបាទអញ្ចឹងតកតងទៅនឹងការជ្រើសរើសជីនេះផងដែរគឺប្រសិនបើជាកសិករមួយចំនួនប្រហែលស្វែងយល់ពីបច្ចេកទេសប្រហែលស្វែងយល់ពីកម្រិតនៃសារធាតុចិញ្ចឹមរបស់ជីនោះទេធ្វើឲ្យការជ្រើសរើសជីនឹងគឺយកមកប្រើប្រាស់នឹងគឺអត់សមស្របបាទអត់សមស្របមិនមែនមានន័យថាជីអត់មានគុណភាពទេអត់សមស្របតកតងទៅនឹងកម្រិតនៃការជួយទៅលើសារធាតុចិញ្ចឹមនេះខ្ញុំចង់សម្ដៅទៅលើថាកម្រិតនៃការរក្សាទៅលើដំណាំដំឡូងមីសួរថាតើដំណាំដំឡូងមីត្រូវការបាទអាយុកាលប្រមាណខែដើម្បីបានផលបាទនេះនៅជាចំណុចមួយដែលប្រជាកសិករត្រូវតែគិតដល់ចំណុចហ្នឹងអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំសូមណែនាំទៅដល់ប្រជាកសិករឲ្យលោកបាទបានដឹងបានយល់ទៅលើផលិតផលមួយដែលមានឈ្មោះថាជីគ្រាប់ធម្មជាតិបាទ PN តើតំទៅនឹងជីគ្រាប់ធម្មជាតិ PN នេះផងដែរគឺមានសពលភាពនៃការដាក់ទៅដល់ដីនឹងបានដល់ទៅ6ខែអញ្ចឹងក្រៅពីការជួយឲ្យដំឡូងរបស់ជាកសិករលោកមានការដោះបាទលូតលាស់ល្អមានមើមបាទចុះច្រើនធំមានទម្ងន់ហើយមិនត្រឹមតែជួយក្នុងការបណ្ដេញនៅក្រុមសត្វល្អិតចង្រៃដូចជាពពួកកណ្ដៀរឬក៏ពពួកបាក់ដួងជាដើមទេតែនៅក្នុងដីបាទអញ្ចឹងតកតងទៅនឹងការជ្រើសរើសនៅផលិតផលគឺជាកត្តាមួយសំខាន់គឺជាផ្នែកមួយជួយដល់ដំណាំបាទទាំងទិន្នផលទាំងការលូតលាស់នេះផងដែរបាទអញ្ចឹងសម្រាប់បាទបច្ចេកទេសនៃការបាទរៀបចំឬក៏ការទប់ស្កាត់នៅបញ្ហាដូចជាបាទក្រិនលឿងស្លឹកឬក៏រួញត្រួយបាទតកតងនឹងរលួយមើមរលួយឫសជាដើមនឹងប្រសិនបើជាកសិករបានអនុវត្តតាមបច្ចេកទេសដែលខ្ញុំបានណែនាំទាំង3ចំណុចធំៗនោះបាទនឹងលែងមានការកើតទៀតហើយបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំបាទនឹងចែករំលែកនៅវីដេអូឃ្លីបទៅទៅនឹងបច្ចេកទេសលឿនដំណាំដំឡូងមីតែត្រឹមនេះបាទនៅពេលនេះខ្ញុំបាទក៏សូមអរគុណរាល់ការគ្រប់គ្រងនៅវីដេអូឃ្លីបទៅទៅនឹងបច្ចេកទេសកសិកម្មបាទនៅពេលនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលា